បាទគោរពជំរាបសួរបងប្អូននេះចាំតែប៉ូលាទេហើយហើយព្រោះ013 Deluxe Solar បងប្អូនបាទហើយចំពោះឡានមួយគ្រឿងនេះដែរចាំមើលវីដេអូតម្លាក់បាទនេះតម្លាក់ពីទូភ្លាមបើកពីទូភ្លាមគឺយើងបើកមករយបាទខ្ញុំដាក់ caption ខាងលើហើយស្រាប់បាទហើយចំពោះប្រវត្តិប្រើប្រាស់តាមកអូនដែរបាទហើយជំរាបតម្លាក់មកគឺបើកប្រុយមកប៉ុណ្ណឹងចឹងបងប្អូនបាទឡានពីឃ្លាំងខ្ញុំទៅមួយគ្រឿងមួយគ្រឿងអត់យកឡានដែលស្ទើរយកមកលក់ឲ្យបងប្អូនទេបាទព្រោះខ្ញុំមានទីផ្សារសម្រាប់តែធ្វើឲ្យបងប្អូនយកទៅប្រើប្រាស់ទៅគឺស្អាតតែហ្មងបាទហើយនេះប្លុកម៉ាស៊ីនបងប្អូនប្រឡាក់តែដីទេបាទប្រឡាក់តែដីទេហើយក្នុងការរៀបចំខ្ទង់ចា2ទៅ3ថ្ងៃទេឥឡូវចិត្តហើយហើយនេះគ្រាន់តែជាវីដេអូមួយដែលខ្ញុំដាក់ប្រាប់បងប្អូនថា ទំតម្លាក់ពីទូឡានមូលចឹងបាទហើយសបកកង់ក៏ថ្មីដែរសបកកង់បាទនៅព្រួយទាំងអស់បាទសបកកង់ទាំង4គ្រាប់ថ្មីទាំង4គ្រាប់បាទបងប្អូនហើយក្នុងបរិវេណខាងក្នុងដៃទ្វារដែកអីគឺស្អាតទាំងអស់បងប្អូនបាទពុកស្បែកបាទហើយនេះវាជាប្រភេទ Deluxe Solar អេក្រង់ធំបងប្អូនបាទដៃចកោតដៃអីកញ្ចក់លើអត់មានបែកអីទេ Solar បងប្អូនបាទឡានគេខ្លះដាក់មករៀងមានបែកកញ្ចក់មានបែកដបូលលើអីចឹងទៅបាទតែឡានខ្ញុំគឺយកមកមួយគ្រឿងមួយគ្រឿងគឺអត់មានចឹងទេបងប្អូនបាទអាចគាត់ថាយើងបាញ់កាងឬក៏អត់បាញ់កាងឬក៏បាញ់ដបូលលើពេលវាស្លកឬក៏កន្ទុយក្រោយអីហ្នឹងពីច្រើនពណ៌នេះជាស្លកបាទនេះកង់ដូចខ្ញុំប្រាប់ចឹងគឺថ្មីទាំង4គ្រាប់បងប្អូនបាទពីអាមេរិកមកហ្មងអត់មានប្រើកង់ចិនកង់អីទេបាទបាទ JBL ហើយមានបច្ចេះពីចងាយមានអីមួយសេតបាទហើយកៅអីចុចពូកស្បែកបាទហើយចំពោះឡានទាំងអស់នេះបងមើលបងប្អូនបាទចំពោះឡានមួយគ្រាប់មួយគ្រាប់គឺពីខាងបងប្អូនទៅតម្លាក់ដឹងថាមូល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 បងប្អូនបាទហើយនេះជាវីដេអូដែលតម្លាក់ពីទូជូនបងប្អូនហើយសំពោះដែលវីដេអូចាំតែប៉ូលានេះបងប្អូនណាបាទខាងបងប្អូនរៀបហើយហើយបាទចាំតែប៉ូលាថ្ងៃនេះចាំប៉ូលាបាទហើយចំពោះឡានហ្នឹងអាចឯកឬក៏ខាងស្អែកមើលបានដែរបងប្អូនបាទថ្ងៃនេះថ្ងៃទី16បាទអាចស្អែកមើលបានដែរបាទពីចំពោះឡានមួយគ្រាប់មួយគ្រាប់មួយគ្រាប់មួយគ្រឿងមួយគ្រឿងគឺបងអូនចំសម្រិតសម្រាំងណាគឺអត់ចូលឡានដែលមានប្រវត្តិដែលមិនល្អយកមកលក់ទេបាទព្រោះថាយើងជាខ្មែរដូចគ្នាយើងលក់របស់ធ្វើម៉េចឲ្យវាល្អស្អាតជូនបងប្អូនអ្នកប្រើទោះវាថ្លៃលើអឺឃ្លាំងគេផ្សេងបន្តិចមែនប៉ុន្តែឲ្យវាមានគុណភាពជូនបងប្អូនបាទហើយឡានមួយគ្រឿងមួយគ្រឿងគឺពីខ្ញុំពីខាងខ្ញុំទៅរៀបខាងក្នុងគឺរៀបផ្ទាល់ដៃខ្លួនឯងបាទគឺរៀបផ្ទាល់ដៃឲ្យស្អាតឲ្យភ្លឹងបាទនេះបងប្អូនបន្ទាប់ពីយើងលាងហើយបាទលាងទឹកក្តៅហើយបងប្អូនបាទខ្ចៅនៅទាំងអស់បាទនេះខ្ចៅអឺហៅថាអឺកាយ៉ៅបាទគល់បូមកាយ៉ៅក៏នៅដែរបងប្អូនបាទកន្លែងថងដៃខ្ញុំនេះបាទគឺសំបីតាអាំងម៉ូទ័រវាក៏អូយក្បាលក្បាលខ្ចៅបាទស្អាតនិយាយវាសឹងគេហៅថាគេហៅថាថ្មីថ្មីរបៀបលក្ខណៈទឹកបាទលក្ខណៈមកទឹកហ្នឹងហើយបងប្អូនហើយមើលទៅប្លុកម៉ាស៊ីនបាទគឺស្អាតបែបនេះបាទហើយនិយាយពីកម្រងម៉ាស៊ីនហើយនេះអណ្ដាតអីគឺនៅទាំងអស់អត់មានឆេះរងកន្លះឬរងកន្លះអីអត់ទេបាទអណ្ដាតស៊ីនអណ្ដាតរងស៊ីនបាទហើយចំពោះទឹកស្អំចំពោះអឺថ្ពាល់សងខាងគឺអត់ដែលស្គាល់ខ្ចៅទេបាទធានាជូនបងប្អូន100%គឺឡានអត់បុកអត់ប៉ះអត់ច្រេះអត់ស្ងោដូរពណ៌បាទហើយធ្នឹមមុខនេះបាទធ្នឹមមុខសម្រាប់ធ្នឹមមុខក៏អត់ដែលដោះដែរហ្មងដោយវីដេអូខ្ញុំនិយាយពីលើចឹងបាទគឺតម្លាក់ពីទូបែបណាគឺឃើញបែបនឹងបើកមកត្រុយបាទហើយធ្នឹមទាំងអស់នេះគឺសម្អាតឡើងផ្ចិតផ្ចង់បាទគេលាងទឹកក្តៅបោកពុកលាងម៉ាស៊ីនគេលាងថា30 40 50រៀលអត់ទេខ្ញុំលាងធ្វើម៉េចឲ្យ60រៀលទៅ70រៀលឲ្យស្អាតបាទឲ្យស្អាតបាទខ្ញុំយកមករៀបចំគ្រឿងក្នុងអីដាក់លក់ជូនបងប្អូនបាទហើយចំពោះដបូលមុខគឺដបូលស៊ីនបងប្អូនបាទមានតែម Toyota មានអីទាំងអស់បាទអត់មានយកទ្វារតៃវ៉ាន់អីមកមានកាយ៉ៅតែមស្កុតតែមទ្វារតែមគូតគឺមានទាំងអស់បាទហ្នឹងហើយបងប្អូនអញ្ចឹងសូមអរគុណសូមគោរពលា។